លើសុំលើកយករូបភាពអាមណះដែលនាវីយើងមូហាម៉ាត់ឌុលសសឡាមប្រាប់ទៅលើសាហាបាត់របស់លោកអំពីអ្វីខ្លះដែលជារូបភាពអាមណះដែលនាវីយើងនិយាយផ្ទាល់ចំពោះបញ្ហាទាំងអស់នេះយើងមើលនាវីយើងមូហាម៉ាត់សសឡាមគាត់បានបញ្ជាក់អំពីបរិះម្នាក់ដែលគាត់ទិញដីបុគ្គលម្នាក់ទៀតទិញនឹងគឺស្របច្បាប់អស់ហើយតែអ្នកដែលទិញនេះពេលដែលជីកដីនឹងវាតែឃើញកំណប់មាសនឹងមកពីនៅក្នុងដីដែលទិញហើយនឹងអញ្ចឹងម្ចាស់នឹងអ្នកដែលទិញនឹងទៅប្រាប់អ្នកដែលលក់ដីឲ្យថាយកមាសនឹងទៅព្រោះកាលខ្ញុំទិញយើងនិយាយគ្នាត្រឹមតែដីទេដល់អាមាសនេះមាននៅក្នុងដីយើងយកមកដាក់ឲ្យវិញទៅអ្នកដែលទិញអ្នកដែលលក់ដីនឹងបានឆ្លើយថាកាលខ្ញុំលក់ខ្ញុំនៀតក្នុងខ្ញុំខ្ញុំលក់ដីនឹងលក់អ្វីៗទាំងអស់នឹងឲ្យហើយនេះជារូបភាពអាមណាស់អញ្ចឹងអញ្ចឹងអ្នកទាំងពីរនឹងអត់សុខចិត្តទេខ្លាចខុសតរតឡាការដើម្បីកាត់តឡាការគឺជារឿងដែលឆ្លាតនេះតឡាការអ៊ីស្លាមដែលយុត្តិធម៌ដែរណាគាត់ថាឥឡូវអ្នកទាំងពីរមានកូនឬក៏អត់បរិះម្នាក់ថាខ្ញុំមានកូនប្រុសបរិះម្នាក់ទៀតថាខ្ញុំមានកូនស្រីអញ្ចឹងរៀបការឲ្យគ្នាទៅធ្វើតឡងគ្នាទៅហើយលុយកាក់នឹងឲ្យកូនទៅនេះជារូបភាពស្រាប់ហើយយើងបានប៉ុណ្្នឹងទេខំថាឡើយឃើញហើយនេះគឺថាមិនដឹងរបស់គេហើយក៏ដូចមិនតើនៅកន្លែងណាអាមណះនេះគឺជារូបភាពសាសនារបស់អសុរអសុរអ្នកហ្នឹងគេអ្នកជោគជ័យមានអ្នកស្មោះត្រង់ទាំងសង្ខាររូបភាពមួយទៀតដែលរសូលសាសឡាមបានបញ្ជាក់ប្រាប់អំពីបនុអ៊ីស្រាអែលមានន័យថាអ្នកមុនណាមុននបីយើងមូហាម៉ាត់សាសឡាមបរិះម្នាក់គាត់អ្នកកោគាត់ទៅខ្ចីបុលអ្នកមានអញ្ចឹងអ្នកមានម្នាក់ហ្នឹងគាត់បាននិយាយថាសូមអ្នកឯងរស់សាក់សៃមកដើម្បីធ្វើសាក់សៃក្នុងពេលដែលខ្ញុំឲ្យខ្ចីនេះអ្នកណាគេសាក់សៃចឹងបរិះនឹងឆ្លើយថាយកអល់ឡោះជាសាក់សៃទៅគ្រប់គ្រាន់ហ្នឹងមានណាទៀតខ្ញុំតែពីរអ្នកម្នាក់ឯងហ្នឹងចឹងបរិះនេះបានប៉ុន្តែខ្ញុំសុំទៅឲ្យអ្នកណាមួយធានាចំពោះបញ្ហាហ្នឹងអល់ឡោះអល់ឡោះហើយតែឲ្យធានាមនុស្សនឹងមនុស្សបានបរិះនឹងឆ្លើយថាយកអល់ឡោះធ្វើជាអ្នកធានាទៀតទៅមានសល់អីទៀតយើងមានតែពីរអ្នកបរិះថាបានឲ្យ1000ឌីរហាំដេណានេះលុយ1000ឌីរហាំលុយមាស1000ឲ្យទៅអញ្ចឹងបរិះនេះក៏ធ្វើដំណើរគាត់បានសហើយគាត់ធ្វើដំណើរបើគាត់ឆ្លងសមុទ្រដើម្បីទៅពុំស្រុកគាត់ហើយបានដាក់កំណត់ថាថ្ងៃប៉ិនេះត្រូវសងវិញដល់ឡបរោះដែលធ្វើដំណើរតាមសមុទ្រនេះទៅនេះដល់ឡពេលទៅដល់ថ្ងៃដែលណាត់ត្រូវមកវិញគាត់មករត់សពើជីមកវិញវារត់បានបើគាត់រក្សាអាមណះរបស់គាត់ត្រូវតែយកមកសងគេវិញតែរត់សពើជីអត់បានធ្វើម៉េចអញ្ចឹងគាត់បានយកឈើមួយកំណាត់ពុះឈើនឹងកំណាត់មកសរសេរសមុទ្រមួយដាក់ក្នុងនឹងហើយដាក់លុយនឹង1000ឌីរហាំចូលទៅក្នុងនឹងហើយបិទខ្ចប់វិញទៅមាត់សមុទ្រនិយាយថាយ៉ាអល់ឡោះជាម្ចាស់កាលដែលខ្ញុំខ្ចីបរោះនេះខ្ញុំបានយកអល់ឡោះធ្វើជាម្ចាស់ធ្វើជាសាក់សីហើយបរោះនេះយល់ព្រមហើយខ្ញុំបានប្រាប់បរោះថាសូមឲ្យអល់ឡោះយកអល់ឡោះធ្វើជាម្ចាស់ដែលជាអ្នកដឹងលឺចុះបរោះនេះក៏យល់ព្រមតែខ្ញុំគ្មានសពើជីដើម្បីយកទៅឲ្យគេទេជាងខ្ញុំសុំផ្ញើរបស់នេះជាមួយនឹងអល់ឡោះដើម្បីឲ្យបរោះម្ចាស់តាមវិញគាត់ក៏បោះអាលុយចងជាប់នឹងជាមួយនឹងឈើនេះទៅក្នុងសមុទ្រក្រោយមកទៀតបរិះនឹងក៏បានរកសពើជីបានមកភូមិស្រុករបស់គាត់ហើយស្កាត់ទៅជួបបរិះដែលជាម្ចាស់លុយនេះប៉ុន្តែក៏ទៅជាមួយនឹងកាន់លុយ1000ទៀតហាំផ្សេងទៀតដោយឡែកបរិះដែលជាម្ចាស់លុយដល់ថ្ងៃណាត់គាត់មកឈរនៅមាត់សមុទ្រដើម្បីខ្លាចឃើញសពើមកមានគេផ្ញើលុយមកគាត់ប៉ុន្តែពេលដែលមកដល់មិនឃើញសពើអីទេគាត់ឃើញតែកំណាត់ឈើមួយណែនរើសមកនឹងរើសមកឲ្យប្រពន្ធដើម្បីធ្វើអោដតទេដល់ពេលកាប់បោះដល់ទៅឃើញលុយនឹង1000ទីណាត់ហើយមានឯកសារសរសេរណាស់ក្រោយមកទៀតបរិះដែលជាអ្នកខ្ចីនឹងបានមកជួបថាឲ្យមករៃរ៉ាប់ប្រាប់ថាខ្ញុំថ្ងៃណាត់នឹងខ្ញុំអត់មានសពើជីទេ
អញ្ចឹងខ្ញុំមិនអាចមកជួបអ្នកឯងបានចាំថ្ងៃនេះខ្ញុំមកខ្ញុំយកលុយមកសង1000ទីណាអត់និយាយអីទេបងចឹងបរោះដែរជាម្ចាស់លុយនឹងបាននិយាយថាតើអ្នកឯងមានផ្ញើអីមកឲ្យខ្ញុំមុននឹងដែរឬក៏អត់ហើយបរោះនេះក៏អត់ដឹងទេក៏ដឹងថាបរោះនេះលើបានក៏ប្រាប់ថាខ្ញុំបានប្រាប់អ្នកឯងថាខ្ញុំគ្មានសពលជីកមកទេចឹងបានបរោះនោះបរាយរាប្រាប់ថានេះជាលុយដែលអ្នកឯងផ្ញើមកមែនឬក៏អត់មានរូបភាពមានស្អីអាឡាម៉ាត់សញ្ញាសម្គាល់ក៏អត់បរោះថាពិតជាចឹងវិញចឹងអា1000នេះខ្ញុំមកយកខ្ញុំយកតែរបស់ដែរ1000នេះបានហើយនេះជារូបភាពអាមណាស់តើយើងពេលបច្ចុប្បន្ននេះធ្វើបានប៉ុន្មានទៀតរួចខ្ញុំនេះជាអាមណាស់អញ្ចឹងវាលំបាកជួនកាលប្រពន្ធមិនដឹងប្តីលាក់ពេលខ្លះប្រពន្ធជាអ្នកលួចប្តីមិនដឹងប្រពន្ធលាក់ហើយបាបកម្មនេះវាធ្លាក់មកលើយើងទាំងអស់គ្នាហ្នឹងឯងអត់អាមណាស់អញ្ចឹងបានជាលិខិតសូមរំលឹកបញ្ហានេះរំលឹកខ្លួនឯងក៏ដូចជាពុកមួយដោយសារយើងឃើញថាអ្នកអ៊ីស្លាមចូលទីផ្សារច្រើនណាស់តែសុំចូលទាំងអាមណាស់លុយកាក់ដែលយើងបានបើយើងជាចំណេញមកកាក់មួយសែនតែយើងនឹងអាមណាស់យើងបានផលបុណ្យពីអល់ឡោះសុបហានវត្តឡាយើងមើលរូបភាពមួយទៀតដែលជារឿងថ្មីដែលអូឡាម៉ានៅម៉ាស៊ីសម៉ាស៊ីនេះអ៊ីស៊ីបនេះបានលើកឡើងថានិយាយអំពីបរិបទម្នាក់គាត់មានប្រពន្ធហើយប៉ុន្តែគាត់ទៅលួចយកប្រពន្ធទៀតដល់តែលួចយកប្រពន្ធទៀតប្រពន្ធទី1នឹងដឹងតែគាត់អត់និយាយទេដល់តែពេលដំណឹងមកថាប្តីរបស់គាត់នេះស្លាប់គាត់នេះប្រពន្ធទី1នេះក៏គិតពីចំណែកមរតកចំណែកណាជាចំណែកមរតករបស់ប្តីរបស់គាត់បើប្តីរបស់គាត់ស្លាប់ដើម្បីយកទៅឲ្យប្រពន្ធទី2ដែលជាអ្នកដែលមានសិទ្ធិទទួលយកមរតកនេះដល់តែពេលគាត់កាន់លុយនៅទៅជួបប្រពន្ធទី2នេះក៏ប្រាប់ថានេះជាសម្បត្តិរបស់ប្តីរបស់ខ្ញុំដែលស្លាប់ដែលជាប្តីរបស់ណាដែរអញ្ចឹងយកទៅវាជាមរតករបស់គាត់ហើយប្រពន្ធទី2បានឆ្លើយថាខ្ញុំមិនយកទេពីព្រោះបរោះជាប្តីរបស់ខ្ញុំដែលជាប្តីរបស់ណាឯនេះបានស្លាប់បានប្រឡាក់ខ្ញុំនេះមុនពេលដែលគាត់ស្លាប់អញ្ចឹងមានន័យថាខ្ញុំគ្មានសិទ្ធិទទួលយកពួកដាច់នេះហើយនេះជារូបភាពអមណាស់នៅពេលបច្ចុប្បន្ននេះដែលមានតើមានមនុស្សប្រមាណអ្នកដែលអាចអនុវត្តនៅអមណាស់នេះបានវាជារឿងមួយដែរលំបាកខ្លាំងណាស់ពួកមួយអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់បណ្ដារ៉ាសូលទាំងអស់និងបណ្ដានាវីគឺជាអ្នកដែលកាន់អមណាស់បំផុតរបស់អល់ឡោះសុបហានវត្តឡាអញ្ចឹងអ្នកទាំងអស់នោះជាអ្នកដែលជោគជ័យរ៉ាសូលរបស់អល់ឡោះនិងបណ្ដានាវីជាអ្នកអមណាស់បំផុតចឹងយើងសង្កេតមើលវាថាអាមណាស់សូម្បីតែបើបកគលនោះប្រកាន់បានណាគេមិនដែលឃើញមុខក៏ដោយក៏គេទទួលស្គាល់ថានោះជារឿងពិតដែរគេទទួលស្គាល់បកគលនោះដោយមិនបាច់ឃើញក៏ដោយយើងមើលប្រវត្តិរបស់អាប៊ូសូហ្វយ៉ានដែលមុនថ្ងៃទៅជាឪពុកក្មេករបស់នបីយើងមូហាម៉ាត់សាឡាមអាប៊ូសូហ្វយ៉ានយកនបីយើងធ្វើជាសត្រូវតាមសម្លាប់តាមកាប់តាមសម្លាប់ទាំងអស់មានពេលមួយអាប៊ូសូហ្វយ៉ានបានទៅជួបហេរ៉ាកលដែលជាស្ដេចនៃរ៉ូមម្នាក់ប្រាប់អំពីអ្វីដែលបរិះម្នាក់ដែលបានកើតឡើងនៅទឹកដីមក្កាគឺមូហាម៉ាត់ប្រាប់ហារកានេះព្រោះហារកានេះជាអ្នកកាន់សាសនានៅស្រុកនេះពេលដែលប្រាប់ហារកានេះប្រាប់អំពីអ្វីដែលនបីប្រាប់ឲ្យធ្វើមិនធ្វើមិនធ្វើមិនហ្នឹងអញ្ចឹងហារកាបានសួរមកសួរអាប៊ូសូហ្វយ៉ានវិញថាអ្នកឯងបាននិយាយប្រាប់ខ្ញុំថាបុគ្គលដែលអល់ឡោះតែងតាំងដែលគេនិយាយថាអល់ឡោះតែងតាំងនៅមក្កានេះបានប្រើអ្នកឯងឲ្យសម្ភារយ៉ាងបានប្រើអ្នកឯងឲ្យសតកោបានប្រើអ្នកឯងឲ្យរក្សាកតញ្ញូបានប្រើឲ្យអ្នកឯងបំពេញទូនៅបំពេញបំពេញកិច្ចសន្យាហើយនឹងបានប្រើឲ្យអ្នកឯងអនុវត្តនៅអាមណាស់មែនឬក៏អត់គាត់ថាមែនអញ្ចឹងបើសិនជាបកគលនោះប្រើឲ្យអ្នកឯងដូចនេះនោះហើយជានបីមនុស្សម្នាក់ដែលមិនដែលស្គាល់នបីដែលជាអ្នកស្អប់អ្នកដែលជារសោតប៉ុន្តែដឹងអំពីការងារអាមណាស់នេះគាត់ថានឹងហើយជារសោតរបស់គាត់អញ្ចឹងតម្លៃអាមណាស់នេះធ្វើឲ្យមនុស្សកើនទៅបានលើកកម្ពស់ដោយសហគមន៍តែផ្ទុយទៅវិញអត់អាមណាស់គឺជាមនុស្សដែលត្រូវគេម៉ាក់តេឌៀនប្រតិកប្រាសានេះជារូបភាពឥឡូវយើងមើលជាក់ស្ដែង
ពេលដែលបានមកអំណោយម្ដងម្ដងអ្នកខ្លះអាមណាស់បើគេបន្តិចគឺអត់ឧស្សាហ៍ទេតែផ្ទុយទៅវិញបើខ្វះអាមណាស់ទៅទោះខុសទៅខ្លួនឯងនេះជារូបភាពអញ្ចឹងពេលដែលបានអំណោយម្ដងគឺវេទនាបំផុតឯងអនុវត្តអាមណាស់មិនត្រូវទៅទោះខុសទៅខ្លួនឯងពេលដែលគេអនុវត្តត្រូវហើយហើយយើងបែរទៅជាយល់ច្រឡំមកលើអ្នកដទៃគឺយើងទោះខុសទៅខ្លួនឯងរៀងខ្លួនបាបកម្មណាស់នឹងទទួលចឹងចំណុចនេះហើយចំណុចមួយដែរយើងមើលហើយយើងគួរពិចារណាព្រោះរ៉ាស៊ូលឡោះសាសឡាមជាគំរូរបស់យើងដូចគ្នាដែរនៅពេលដែលហាបាសាហ៊ីជ្រាហ៍ពីមក្កាទៅហាបាសានៅពេលដែលពួកមុស្លីមគេធ្វើបាបដែរនេះសួរថានបីយើងមូហាម៉ាត់សាសឡាមស្ដេចហាបាសាយ៉ាដែរឃើញនបីយើងមូហាម៉ាត់សាសឡាមនេះអត់ដែរឃើញទេប៉ុន្តែនៅពេលដែលហាំសាដែលជាឪពុកមេរបស់នបីយើងរាយរ៉ាប្រាប់ថាបកគលមូហាម៉ាត់នេះប្រាប់ឲ្យធ្វើចេះគាត់ថាអ្នកនោះហើយជាអ្នកដែលអល់ឡោះជាម្ចាស់ជ្រើសតាំងជារ៉ាស៊ូលឡោះឯងអញ្ចឹងអាម៉ាណាស់នេះគឺមានតម្លៃណាស់នៅពេលយើងមូហាម៉ាត់សុសឡាមបានបញ្ជាក់នៅក្នុងហាឌីសមួយថាអ៊ិននីឡាគុំរ៉ាស៊ូលុនអាមីនគឺអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងកូរ៉ានថាអ៊ិននីឡាគុំរ៉ាស៊ូលុនអាមីនបណ្ដារ៉ាស៊ូលទាំងអស់តែងតែនិយាយទៅប្រាប់គូកូនរបស់ខ្លួនថាយើងគឺជាអ្នកដែលអាមីនរបស់អល់ឡោះសុលឡាជាម្ចាស់សម្រាប់ពួកអ្នកទាំងនេះជាអ្នកដែលស្មោះត្រង់អញ្ចឹងកាលនេះហើយជាគំរូមួយដ៏ល្អសម្រាប់យើងទាំងអស់គ្នាហើយយើងចងចាំនៅប្រសាសន៍របស់រ៉ាស៊ូលឡោះសុសឡាមដែលបានប្រាប់យើងនៅអគីសាម៉ាន់ថាសាយតិអាឡានណាស៊ីសនវ៉ាតុនគូដាអាតយុសដកូហ្វីហាអាល់កាឌីបូវ៉ាយូកាឌីបូហ្វីហាអស្សាឌីកូនប៊ីបានបញ្ជាក់ថាវានឹងដល់ចំនួនមួយដែលជាច្រើនឆ្នាំមុននឹងដល់ថ្ងៃគីយ៉ាម៉ាត់ឬក៏មុននឹងដល់ថ្ងៃដែលថាល្អជួបនឹងអ៊ីម៉ាំម៉ាស់ឌីដែលចុះមកវិញដើម្បីកាត់ក្តីដល់យុតិធម៌នោះអ្នកនឹងបានឃើញនៅចំនួនឆ្នាំមួយចំនួននោះគឺគូដាអាតពោពេញដោយការក្បត់គ្នាទាំងអស់មនុស្សនេះនេះអល់ឡោះនិយាយនៅក្នុងនប៊ីយនិយាយក្នុងកម្រិតអ្នកដែលការសាសនាឥស្លាមអញ្ចឹងនប៊ីបានបកស្រាយថាយូសដកូហ្វីអាល់កាឌីបគេជឿអ្នកកុហកតែគេមិនជឿអ្នកពិតប្រាកដឥឡូវនេះចឹងឯងបើបានគេមកបោកមកប្រាស់មកនិយាយកុហកនិយាយពីអេមកតែដល់និយាយថាកុំអានឹងមិនពិតទេអត់ជឿហើយបើបានតនុយយទួនមកទៀតស្លាប់រស់មកស្លាប់រស់អានេះហើយជាកង្វាក់ថាអញ្ចឹងនប៊ីថាគេសាមញ្ញទៅដូចនេះឯងហើយនប៊ីបានបញ្ជាក់ទៀតថាអ្នកដែលក្បត់គេនឹងណាគឺជាអ្នកដែលគេទុកចិត្តហើយដល់អ្នកដែលគេដែលអាមីនអ្នកដែលស្មោះត្រង់នឹងណាជាអ្នកដែលត្រូវគេក្បត់ទៅវិញមានអ្នកគេលៀកពោះលេងហ្នឹងឥឡូវមកចូលរូបភាពនេះឯងចូលរូបភាពនេះណាចិត្តដល់អាខែដែលថាតំបន់ខ្លះគោ3ខាំមកគ្រួសារតំបន់ខ្លះគោ1មកគ្រួសារអេឡិនជាអ្នកបម្រើអ៊ីស្លាមសិតតែចិត្តនឹងថាតើអាមីនស្មោះត្រង់នៅកន្លែងណាអញ្ចឹងនប៊ីយើងបានបញ្ជាក់ថាពេលនេះសាហាបសួរថាយ៉ារ៉ាស៊ូលឡោះអណ្ណាប៊ីថាពេលហ្នឹងអរុវ័យវិដោះវានឹងនិយាយឡើងសាវ័តឆ្ងល់ថាពាក្យថារុវ័យវិដោះនេះនិយាយស្អីគេដែលយ៉ារ៉ាស៊ូលឡោះណាប៊ីថាអ្នកដែលកាត់ហុកគំអាខុសនឹងអានឹងសម្បូរប្រកែកនិយាយមកអានឹងអាខេសមអញ្ចឹងរូបភាពទាំងអស់នេះលិនសុំរំលឹកខ្លួនលិនក៏ដូចជាពួកមួយអ៊ីស្លាមថាវាជារូបភាពមួយដែលអកុសលខ្លាំងណាស់ដែលទាមទារឲ្យយើងទាំងអស់គ្នាធ្វើយ៉ាងម៉េចកុំឲ្យចាញ់ធ្លាក់ទៅក្នុងដាវនេះតើយើងស្វែងយល់អំពីច្បាប់ហើយនៅស្វែងយល់ឲ្យច្បាស់ថាអាម៉ាណាស់នឹងយ៉ាងម៉េចអនុវត្តយ៉ាងម៉េចដើម្បីឲ្យធ្វើឲ្យបានកុំគិតថាច្រើនជោគជ័យសំខាន់តិចក្តីតែត្រូវជោគជ័យមិនសំខាន់ច្រើនទៅទេហើយយើងទាំងអស់គ្នាក៏ត្រូវសុំទៅអល់ឡោះសុលឡាហ៍ជាម្ចាស់ក្នុងពេលដែលពុះមួយអ៊ីស្លាមរបស់យើងដូចដែលយើងឃើញហើយតែព័ត៌មានពុះមួយអ៊ីស្លាមយើងជួបវិបត្តិច្រើនណាស់ដែលយើងកំពុងតែសុខសប្បាយពេលខ្លះអ្នកខ្លះកំពុងតែរត់គេចអំពីគ្រោះថ្នាក់ផ្សេងផ្សេងដែលបង្កឡើងដោយសត្រូវរបស់អ៊ីស្លាមឯងយើងមានភារកិច្ចមួយគឺសុំទៅអល់ឡោះជាម្ចាស់ដើម្បីឲ្យពុះមួយអ៊ីស្លាមរបស់យើងបានសុខសบายរីករាយដោយដែលយើងបានតែកំពុងតែសុខសบายនៅក្នុងប្រទេសកម្ពុជាដែលប្រកបដោយសុខសន្តិភាពនេះឯង
សូមព្រះអម្ចាស់ទីម្ចាស់ទាំងអស់គ្នាព្រោះយើងមានភារកិច្ចដើម្បីជួយពលរដ្ឋអ៊ីស្លាមទៅបីឆ្ងាយក្តីចិត្តក្តីតាមរយៈនៃការសុំទៅឲ្យព្រះអម្ចាស់ហើយវាស្របនឹងថ្ងៃរយ៉ាដែលជាថ្ងៃសប្បាយរីករាយយើងសូមព្រះអម្ចាស់ឲ្យពលរដ្ឋអ៊ីស្លាមរបស់យើងបានសប្បាយរីករាយដោយពីដោយឲ្យផងដែរ